បាទសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍ការមកកាន់ Channel ឆានែលតាម YouTube ទាំងអស់គ្នាម្ដងទៀតបាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាបន្តិចតាក់ទងពីការខ្ជិលលុយរបស់ខាងក្រុមហ៊ុន Sercard បាទអូខេតោះអញ្ចឹងការខ្ជិលលុយក្រុមហ៊ុន Sercard ហ្នឹងគឺមានដំណាក់កាល5ដំណាក់កាលសម្រាប់អ្នកទាំងអស់គ្នាអាចធ្វើការខ្ជិលបានបាទអូខេបាទអញ្ចឹងគឺទី1អ្នកទាំងអស់គ្នាអាចខ្ជិលបានគឺចាប់ពីបាទចំនួន50សេនបាទ30សេន50សេនបាទ1ដុល្លារ1ដុល្លារ50សេននិង2ដុល្លារបាទអូខេបាទអញ្ចឹងចង់ដឹងថាតើការចុចខ្ចីហ្នឹងគឺយើងធ្វើយ៉ាងដូចបែបណាសូមទស្សនាតើអ្នកនាងណាបាទអូខេបាទអញ្ចឹងការចុចខ្ចី30សេននេះតើអ្នកនាងគ្រាន់តែចុចផ្កាយបាទ88 99ផ្កាយលេខ30លេខ30ធំជួបបញ្ជូនបាទតែប៉ុណ្ណឹងរួចជាការស្ដាយហើយការសូមមកវិញគឺចំនួន35សេនបាទគឺការ5សេនអូខេហើយមួយទៀតការចុចខ្ចី50សេនតើអ្នកនាងគ្រាន់តែដោលេខ30មកបាទ50ហើយចុចធំជួបបញ្ជូនតែប៉ុណ្ណឹងរួចជាការស្ដាយគឺខ្ចីចំនួន50សេនហើយសូមមកវិញគឺ55សេនបាទណាអូខេបាទអញ្ចឹងតើអ្នកនាងអរគុណបាទបាទអូខេអ្នកទាំងគ្នាបាទអូខេបាទអញ្ចឹងចំពោះការចុចខ្ចីគឺចុចខ្ចីចំនួន50សេនអ្នកទាំងគ្នាគ្រាន់តែចុចផ្កាយ88 99ផ្កាយលេខ50ធំជួបបញ្ជូនបាទហើយការសងមកវិញគឺសងចំនួន55សេនណាអ្នកទាំងគ្នាបាទហើយសុពលភាពរយៈពេល1ថ្ងៃបាទហើយចំពោះការចុចខ្ចី30សេនក៏ដូចគ្នាដែរគឺសុពលភាព1ថ្ងៃដូចគ្នាបាទអូខេចំណុចទី3គឺការខ្ចីចំនួន1ដុល្លារអញ្ចឹងការចុចខ្ចីចំនួន1ដុល្លារអ្នកទាំងគ្នាគ្រាន់តែដោ50មកដាក់លេខ100មកបាទហើយធុងជួបបញ្ជូនគឺផ្កាយ88 99ផ្កាយលេខ100ធុងជួបបញ្ជូនបាទគឺខ្ចីចំនួន1ដួ1ដុល្លារបាទបាទហើយការសងមកវិញគឺអ្នកទាំងគ្នាត្រូវសងចំនួន1ដុល្លារ10សេនបាទ1ដុល្លារ10សេនហើយសុពលភាព1ថ្ងៃផងដែរណាបាទតើអ្នកទាំងគ្នាសុពលភាព1ថ្ងៃផងដែរបាទបាទអូខេមួយទៀតគឺការចុចខ្ចីលុយចំនួន1ដុល្លារ50សេនគឺអ្នកតាគ្នាគ្រាន់តែដោលេខ100បាទដោលេខ100បាទគឺដាក់ផ្កាយ88 99ផ្កាយលេខបាទ150ហើយចុចធំជួបបញ្ជូនបាទគឺខ្ចីចំនួន1ដុល្លារ50សេនហើយអ្នកតាគ្នាត្រូវសងមកវិញគឺចំនួនបាទ1ដុល្លារបាទ1ដុល្លារ60សេនអ្នកតាគ្នាត្រូវសងមកវិញបាទ1ដុល្លារ60សេនបាទកណាក់ចៃ1ដុល្លារ50សេនធ្វើសងមកវិញគឺចំនួន1ដុល្លារ60សេនមកវិញបាទអ្នកទាំងគ្នាតើអីអូអធិស្ឋានសំទុនណាបាទការខ្ចីចំនួនទឹកប្រាក់1ដុល្លារ50សេនអ្នកទាំងគ្នាត្រូវសងមកវិញគឺ1ដុល្លារ70សេនបាទគឺការ20សេន1ដុល្លារ70សេនណាគឺការ20សេនបាទអញ្ចឹងការចុចខ្ចីគឺផ្កាយ88បាទ99ផ្កាយលេខ150ធំជួបបញ្ជូនហើយសុពលភាពរយៈពេល2ថ្ងៃណាបាទហើយការសងមកវិញគឺចំនួន1ដុល្លារ70សេនព្រោះការ20សេនបាទអញ្ចឹងតើអ្នកនរតាគ្នាបាទអូខេមួយទៀតគឺការខ្ចីចំនួន2ដុល្លារបាទ2ដុល្លារគឺអ្នកតាគ្នាគ្រាន់តែដោកន្លែងលេខ150ហ្នឹងដាក់លេខ200មកហើយចុចធំជួបបញ្ជូនបាទហើយការសងមកវិញអ្នកតាគ្នាត្រូវសងចំនួនបាទ2ដុល្លារបាទ2ដុល្លារ20សេនបាទ2ដុល្លារ20សេនត្រូវសងមកគេវិញណាបាទហើយសុពលភាព2ថ្ងៃផងដែរបាទ
ហើយចំពោះការចឹកខ្ចីហ្នឹងគឺលុយក្រៅប្រព័ន្ធទាំងអស់បាទគឺអ្នកតាខ្ញុំខ្ចីបានខ្ចីជាលុយក្រៅប្រព័ន្ធទាំងអស់ហើយអ្នកតាខ្ញុំអាចធ្វើការយកលុយហ្នឹងទៅចឹកដោបានចឹកដោបាទឬក៏ភ្ជាប់សេវាកម្មផ្សេងៗក៏បានដែរណាឬក៏ធ្វើការ call ទៅក្រៅប្រព័ន្ធក៏បានឬក៏ធ្វើការ call ទៅក្នុងប្រព័ន្ធក៏បានបាទហើយអ្នកតាខ្ញុំចង់ធ្វើការដោទៅប្រាក់ហើយចាំ call ទៅក៏បានបាទឬក៏ call ទៅក្រៅប្រព័ន្ធប្រាក់លុយក្រៅប្រព័ន្ធក៏បានផងដែរបាទហើយលុយដែលបានខ្ចីហ្នឹងគឺអ្នកតាខ្ញុំអាចធ្វើការដោទៅប្រាក់ដើម្បីលេងអ៊ីនធឺណិតបាទដូចជា Facebook YouTube ជាដើមក៏បានដែរអូខេបាទអូខេអញ្ចឹងសរុបសេចក្តីមកវិញគឺខ្ញុំសូមសង្ខេបឡើងវិញម្ដងទៀតណាបាទបាទចំពោះការចឹកខ្ចីលុយខាងក្រុមហ៊ុនសេដ្ឋាហ្នឹងគឺមាន5ដំណាក់កាលគឺដំណាក់កាលទី1គឺអ្នកតាខ្ញុំចៃ50សេនសំទោស30សេនបាទគឺអ្នកតាខ្ញុំចុចផ្កាយ88បាទកាយ9ផ្កាយលេខ30ធុងជួនជួនបាទចៃ30សេនហើយអ្នកតាខ្ញុំត្រូវសងមកគេវិញគឺចំនួន35សេនបាទហើយសុពលភាពមួយថ្ងៃហើយមួយទៀតការខ្ចី50សេនគឺដូរមកដាក់លេខ30ដាក់លេខ50វិញមកហើយចុចធុងជួនជួនអ្នកតាខ្ញុំសងមកគេវិញគឺចំនួន55សេនបាទហើយសុពលភាពមួយថ្ងៃផងដែរបាទខ្ចីបាទ1ដុល្លារអ្នកតាខ្ញុំដាក់លេខ100បាទគ្រាន់តែដូរលេខមកដូរលេខដាក់លេខ100មកហើយចុចធុងជួនជួនតែប៉ុណ្ណឹងរួចជាការស្រេចគេខ្ចីគេចំនួន1ដុល្លារបាទហើយអ្នកទាំងអស់ត្រូវសងមកវិញគឺ1ដុល្លារ10សេនសុពលភាពមួយថ្ងៃដូចគ្នាផងដែរហើយខ្ចី1ដុល្លារ50សេនដូរមកដាក់លេខ150មកហើយចុចធុងជួនបញ្ជូនបាទហើយអ្នកទាំងអស់ត្រូវសងមកវិញគឺចំនួន1ដុល្លារ70សេនបាទហើយសុពលភាព2ថ្ងៃអាលុយខ្ចីបានហ្នឹងបាទអូខេហើយចំពោះការខ្ចី2ដុល្លារអ្នកទាំងអស់គ្រាន់តែដូរ150មកដាក់លេខ200ហើយចុចធុងជួនបញ្ជូនតែប៉ុណ្ណឹងរួចជាការស្រេចណាហើយអ្នកតាខ្ញុំត្រូវសងមកគេវិញគឺចំនួន2ដុល្លារ20សេនហើយសុពលភាពគឺ2ថ្ងៃផងដែរហើយអ្នកតាខ្ញុំខ្ចីបានខ្ចីជាលុយក្រៅប្រព័ន្ធហើយលុយក្រៅប្រព័ន្ធហ្នឹងអ្នកតាខ្ញុំអាចធ្វើការយកទៅដោទៅយកទៅដោប្រើលេខអ៊ីនធឺណិត YouTube Facebook ទៅបាទឬក៏អាចធ្វើការដោហើយអាចប្រើលុយការខលចេញក៏បានផងដែរឬក៏ចង់ទុកទឹកប្រាក់ក្រៅប្រព័ន្ធហ្នឹងខលទៅក្រៅប្រព័ន្ធដូចគ្នាក៏បានដែរណាបាទអូខេអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែកជូនអ្នកទាំងគ្នាតទៅពីការខ្ជិលលុយខាងក្រុមហ៊ុនសេខានបាទសង្ឃឹមថាអ្នកទាំងគ្នាពិតជាចូលចិត្តវីដេអូខ្ញុំបានមួយហ្នឹងណាបាទបាទអូខេបាទអញ្ចឹងគាំទ្រឆានែលខ្ញុំបានកុំភ្លេចជួយមើលវីដេអូខ្ញុំបានចាប់ផងដែរបាទហើយបើសិនជាឃើញតាមប្រតិកម្មកុំភ្លេចជួយចុចមើលចាប់ផងដែរណាបាទហើយកុំភ្លេចជួយធ្វើការ share វីដេអូខ្ញុំបានផងដើម្បីជាការចែករំលែកជូនដល់អ្នកផ្សេងទៀតឲ្យគាត់ចេះខ្ជិលលុយខាងក្រុមហ៊ុនសេខាននិងយល់ដឹងតាក់ទងពីការខ្ជិលលុយផងដែរអូខេបាទមានសំណួរអាចធ្វើការ comment ខាងក្រោមឆានែលខ្ញុំបានណាសូមជួយធ្វើការចុចបាទ subscribe ខ្ញុំមួយផងសម្រាប់អ្នកដែលមិនទាន់ធ្វើការចុច subscribe សូមជួយធ្វើការចុចបាទ subscribe ទៅដើម្បីទទួលបានវីដេអូខ្ញុំបានបន្ថែមទៀតណាបាទអូខេអរគុណច្រើនណាចំពោះការទស្សនាបងប្អូនសង្ឃឹមថាពេញចិត្តវីដេអូខ្ញុំបាទអូខេសំណាងល្អបាយបាយ